ជាដំបូងនេះខ្ញុំសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលបានទស្សនានៅក្នុងកម្មវិធីនេះផងដែរឥឡូវកុំអោយខកពេលយូររីករាយជាមួយនឹងខ្ញុំនៅបទបន្តទៀតអរគុណ
ខ្ញុំនឹកឃើញទៅដល់ចាក់យ៉ាហេតុអីខ្ញុំនឹកឃើញទៅដល់ចាក់យ៉ាមិញចាំមិញចាក់ហេតុអីណោអឺមើលឈ្មោះខ្លាច់ខអូស្គាល់អីអូននឹងស្គាល់អីស្គាល់អីចេញមកអូចាក់យ៉ាប្រឡងកម្មវិធីគ្នាឈ្មោះរតនាគ្នាចាក់យ៉ាចាក់យ៉ាគឺជាអ្នកណាគឺជាអ្នកណាមិនត្រូវចង់ដឹងរឿងនេះទេ